មេរោគកូរ៉ូណាឬក៏កូរ៉ូណាវីរុសជាអំបូរមេរោគដែលអាចកើតនៅលើមនុស្សផងនិងនៅលើសត្វផងគេហៅមេរោគនេះថាកូរ៉ូណាពីព្រោះវាមានទម្រង់ដូចជាមកុដនៅពេលដែលគេពិនិត្យមើលតាមមីក្រូទស្សន៍កូរ៉ូណាវីរុសត្រូវបានគេរកឃើញកើតនៅលើមនុស្សជាលើកដំបូងនៅក្នុងទសវត្សរ៍ឆ្នាំ1960កូរ៉ូណាជាមេរោគដែលអាចបង្កជំងឺថ្មីមានន័យថាគឺជាការចម្លងមេរោគបែបថ្មីដោយវីរុសអាចបដូរទម្រង់ឬក៏បំផ្លែងវីរុសកូរ៉ូណាឆ្លងលើមនុស្សច្រើនតែបង្កឲ្យមានជំងឺផ្លូវដង្ហើមពីផ្ដាសាយហៀសំបោរក្នុងទម្រង់ស្រាលទៅជាជំងឺរលាកសួតធ្ងន់ធ្ងរអាចដល់ស្លាប់បើក្នុងទម្រង់ធ្ងន់វីរុសនេះក៏អាចនាំមកនូវផលរំខានមួយចំនួនផ្សេងទៀតលើប្រព័ន្ធរំលាយអាហារដូចជាធ្វើឲ្យមានអាការៈឈឺចុកពោះក្រៀកក្អួតជាដើមកូរ៉ូណាគឺជាអំបូរមេរោគដែលអាចចែកជាចង្កោមគ្រួសារ4សំខាន់គឺអាល់ហ្វាបេតាហ្គាម៉ានិងដេលតាមេរោគកូរ៉ូណាមាន7ប្រភេទខុសគ្នាក្នុងនោះ4ប្រភេទមិនសូវកាចទេ3ប្រភេទទៀតទើបកាចខ្លាំងមានជាអាចជំងឺសាដែលបង្កឲ្យមានជំងឺផ្លូវដង្ហើមដ៏ធ្ងន់ធ្ងរខ្លាំងលេចឡើងនៅប្រទេសចិនកាលពីឆ្នាំ2002ឬក៏ជំងឺ MERS ជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរនៅមជ្ឈមបូព៌ាលេចឡើងកាលពីឆ្នាំ2012នៅប្រទេសអារ៉ាប៊ីសាអូឌីតនិងចុងក្រោយគឺមេរោគកូរ៉ូណាថ្មីដែលទើបតែលេចឡើងនៅក្នុងប្រទេសចិនកាលពីខែធ្នូឆ្នាំ2019និងដែលកំពុងតែបន្តរីករាលដាលយ៉ាងខ្លាំងនាពេលនេះសូមស្ដាប់ប្រសាសន៍របស់លោកបញ្ញាបណ្ឌិតលីសវណ្ណរៀបរាប់លម្អិតអំពីវីរុសកូរ៉ូណានេះពួកកូរ៉ូណានេះវាជាប្រភេទវីរុសមានក្រុមគ្រួសារវាច្រើនណាស់ហើយប្រឡំគឺឆ្លប់ក្រុមគ្រួសារដទៃនោះវាឆ្លប់បង្កឲ្យមានជំងឺសាកាលពីឆ្នាំ2003ហើយក្រុមនេះឆ្នាំ2008-2009ក៏បង្កឲ្យទៅជាជំងឺមួយទៀតហាមឺតដែលគេហៅថាជំងឺរលាកផ្លូវដង្ហើមមជ្ឈមបូព៌ាដែលកើតនៅមជ្ឈមបូព៌ានឹងមានប្រទេសអារ៉ាប៊ីសាអូឌីតមានប្រទេសជុំវិញនោះបាទហើយឡែកមេរោគថ្មីនេះគឺជាក្រុមកូវីដ -19 បាទហើយអ្វីដែលយើងបច្ចុប្បន្ននេះគឺអត់ទាន់ដឹងថាតើប្រភពរបស់មេរោគហ្នឹងវាកើតពីណាដែលកន្លងមកនេះចំពោះជំងឺសាយើងដឹងច្បាស់អ្នកអេពីឌីមីសាស្ត្រឬរកឃើញថាកូវីដ -19 នឹងបានឆ្លងចេញពីពូជសម្ពោចប្រភេទចំណែកឯជំងឺកូមេរោគកូវីដ -19 ដែលបង្កនៅឯមជ្ឈមបូព៌ានោះគឺចេញមកពីសត្វអូតដោយឡែកកូវីដ -19 កំពុងតែឆ្លងទៅមនុស្សនេះយើងអត់ទាន់ដឹងថាវាប្រភពមកពីសត្វអីនៅឡើយទេមេរោគកូវីដបង្កជំងឺសាមេរោគកូវីដបង្កជំងឺរលាកផ្លូវដង្ហើមនៅមជ្ឈមបូព៌ាជាទម្រង់កាចខ្លាំងដែលអាចបង្កឲ្យអ្នកឆ្លងមេរោគស្លាប់ក្នុងអត្រា 75% សម្រាប់ជំងឺសានិងជាង 36% សម្រាប់ជំងឺមឺសចំណែកឯមេរោគកូវីដថ្មីទំនងជានឹងអាចបង្កឲ្យមានអ្នកស្លាប់ក្នុងកម្រិតប្រមាណជា 5% ក៏ប៉ុន្តែជាទូទៅកូវីដគឺជាមេរោគដែលអាចបំផ្លាញខ្លួនក្នុងអត្រាដ៏ខ្ពស់ជាងវីរុសគ្រុនផ្ដាសាយឬក៏វីរុសហ៊ីវទៅទៀតកូវីដមានវត្តមាននៅក្នុងពពួកសត្វជាច្រើនប្រភេទណាស់និងអាចធ្វើដំណើរឆ្លងពីពូជសត្វមួយទៅពូជសត្វមួយទៀតយ៉ាងស្រួលដែលជាហេតុបង្កឲ្យសត្វឆ្លងមេរោគងាយស្លាប់មិនតែប៉ុណ្ណោះកូវីដអាចចម្លងមកមនុស្សនិងរវាងមនុស្សទៅមនុស្សបានទៀតការចម្លងពីមនុស្សទៅមនុស្សប្រព្រឹត្តទៅតាមរយៈទំនាក់ទំនងដ៏ជិតខ្លាំងដូចជាការប៉ះពាល់គ្នាឬក៏ចាប់ដៃគ្នាជាដើមនិងតាមរយៈខ្យល់នៅក្នុងពេលដែលអ្នកផ្ទុកមេរោគក្អកឬកណ្ដាស់
ប៉ះផ្ទៃនៃវត្ថុអ្វីមួយដែលមានវីរុសជាប់តោងជាប់នៅរួចមកប៉ះមាត់ច្រមុះឬក៏ភ្នែកក៏អាចចម្លងមេរោគកូវីដ-19ចូលទៅក្នុងខ្លួនបានដែរហើយសូមបញ្ជាក់ថាកូវីដ-19មេរោគថ្មីនេះអាចរស់រានមានជីវិតក្នុងខ្យល់បរិយាកាសរយៈពេលដល់ទៅ2-3ម៉ោងនិងដល់ទៅ2-3ថ្ងៃផងប្រសិនបើជាបរិយាកាសសើមនៅក្នុងពេលដែលមេរោគបានចូលទៅដល់ក្នុងខ្លួនយើងហើយវាមិនបង្កឲ្យមានរោគសញ្ញាឈឺភ្លាមទេមេរោគកូវីដ-19អាចសំងំនៅក្នុងខ្លួនរហូតដល់ទៅ10ទៅ14ថ្ងៃឯណោះទើបបង្ហាញអាការៈដំបូងបើក្នុងទម្រង់ស្រាលគឺជាការឈឺក្បាលក្តៅខ្លួនផ្ដាសាយមានអារម្មណ៍នឿយហត់មិនសំណុកខ្លួននិងបើក្នុងទម្រង់ធ្ងន់មានអាការៈក្តៅខ្លួនហើយក្អកពិបាកដកដង្ហើមនិងអាចមានជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរដូចជារលាកទងសួតឬក៏រលាកសួតបើតាមអាញាធរសុខាភិបាលចិនមានរោគកូវីដ-19ថ្មីនេះឆ្លងខ្លាំងណាស់ដោយទំនងជានឹងអាចចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានតាំងតែពីអ្នកមានផ្ទុកមេរោគពុំទាន់មានរោគសញ្ញាឈឺម្ល៉េះកូវីដ-19ថ្មីឆ្លងខ្លាំងមែនតែគេចាត់ទុកថាពុំសូវកំណត់ខ្លាំងដូចជាកូវីដ-19ដែលបង្កជំងឺសាទេតែជាការពិតដែរឬយ៉ាងណាយើងស្ដាប់ប្រសាសន៍របស់លោកស្រីសាស្ត្រាចារ្យវិជ្ជបណ្ឌិតអាស្ទីតវ៉ាប្រេប្រធានផ្នែកសិក្សាមេរោគនៅមន្ទីរពេទ្យកង។Se transmettre d'homme à homme. មេរោគកូវីដ-19ហាក់ដូចជាអាចចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបានយ៉ាងងាយមែន។ក៏ប៉ុន្តែគេនៅមិនទាន់អាចនិយាយបានទេថាវាមិនសូវកាចដូចជាជំងឺសានោះពីព្រោះវាដូចជាឆាប់ពេលបន្តិចហើយ។អត្រាអ្នកស្លាប់ដោយសារតែមេរោគកូវីដ-19ថ្មីដែលគិតដោយផ្អែកទៅលើចំនួនអ្នកស្លាប់ហើយនិងចំនួនអ្នកមានផ្ទុកមេរោគនេះពេលនេះគឺមានកម្រិត 5%។តែករណីអ្នកធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរដល់ថ្នាក់មានជំងឺរលាកសួតដែលទាមទារការព្យាបាលជាបន្ទាន់នោះគឺមានកម្រិតត្រឹមតែ20ទៅ25%តែប៉ុណ្ណោះស្របទៅមេរោគកូវីដ-19ថ្មីនេះគឺស្រៀងគ្នាខ្លាំងទៅនឹងមេរោគកូវីដ-19ដែលបង្កឲ្យមានជំងឺសាហើយនិងជំងឺមើលដូច្នេះហានិភ័យសុខភាពគឺពិតជាមានមែនក៏ប៉ុន្តែយើងមានមធ្យោបាយទប់ស្កាត់នឹងមេរោគនៅពេលនេះ risque mais on a des moyens de luttequi sont mises en œuvre actuellement pour le contrer. រហូតមកទល់ពេលនេះគ្មានទេថ្នាំព្យាបាលជំងឺបង្កឡើងដោយមេរោគកូវីដ-19នៅលើមនុស្សក្រុមគ្រូពេទ្យអាចផ្តល់ត្រឹមតែការព្យាបាលបំបត្តិអាការៈសញ្ញាដែលកើតមានទាំងឡាយដូចជាប្រើថ្នាំបញ្ចុះកម្ដៅក្នុងករណីក្តៅខ្លួនថ្នាំក្អកនៅពេលមានអាការៈក្អកនិងឲ្យសម្រាកនិងកុំចេញទៅក្រៅបើដូច្នេះសួរថាតើគេអាចការពារប្រឆាំងនឹងវីរុសកូវីដ-19បានដែរឬទេតើត្រូវធ្វើដូចម្តេចកុំឲ្យឆ្លងមេរោគនេះបានប្រសិនបើអ្នកបានទៅជួបអ្នកមានផ្ទុកមេរោគកូវីដ-19ហើយនឹងទើបត្រឡប់មកពីតំបន់ដែលមានការរីករាលដាលមេរោគខ្លាំងលោកវិចិត្រដិតលីសុវណ្ណសូមផ្ដល់សេចក្តីណែនាំយ៉ាងដូចនេះថាទៅតែក្នុងឆ្ងាយពីអ្នកជំងឺនោះហើយមានដៃជាមួយសាប៊ូជាមួយទឹកក៏ទៅជួបនឹងបាទបើសិនជាត្រឡប់មកវិញក្នុងពេលថ្ងៃយើងវិញមានចែងរោគសញ្ញាដូចជាគ្រុនក្តៅបាទដូចជាគ្រុនក្តៅដូចជាណាចែងរោគសញ្ញាហត់ក្អកបាទសូមរីកាជាបន្ទាន់មកមន្ត្រីនៅព្រំដែនមន្ត្រីពេទ្យយើងតាមព្រំដែនហ្នឹងគឺមួយទូរស័ព្ទមកលេខ115ឬមួយក៏ទៅគ្រូជាមួយគ្រូពេទ្យដែលនៅជិតបំផុតនៅក្នុងប្រទេសរបស់យើងហើយសូមរីកាពីប្រវត្តិនៃការធ្វើដំណើរផងដើម្បីឲ្យគាត់ចាប់អារម្មណ៍ទៅលើជំងឺនេះបាទក្រៅអំពីសេចក្តីណែនាំមិនឲ្យធ្វើដំណើរទៅប្រទេសចិនឬក៏ទៅកាន់ខេត្តវូហានដែលជាចំណុចផ្ទុះមេរោគកូវីដ-19ថ្មីដំបូងគេនោះដើម្បីកាត់បន្ថយហានិភ័យឆ្លងរោគលោកអ្នកត្រូវអនុវត្តនៅកាយវិការសាមញ្ញៗតែចាំបាច់មួយចំនួនដូចខាងក្រោមនេះត្រូវលាងដៃនិងសាប៊ូដុសឲ្យសពម្រាមរយៈពេលយ៉ាងហោចណាស់20វិនាទីឲ្យបានញឹកញាប់
បើគ្មានទឹកនិងសាប៊ូទេលោកអ្នកអាចលាងដៃជាមួយនឹងល្បាយអាល់កុលជាជែលសម្រាប់មេរោគក៏បានកាយវិការបែបនេះអាចការពារមេរោគកូរ៉ូណាផងនិងរកគ្រប់មេរោគមួយចំនួនផ្សេងទៀតជៀសវាងកុំយកដៃមិនស្អាតមិនបានលាងនឹងសាប៊ូទៅញីទៅប៉ះភ្នែកឬក៏ច្រមុះឬក៏មាត់ខ្ទប់មាត់នៅពេលកណ្ដាស់នឹងក្អកដោយប្រើកែងដៃឬក្រដាសជូតដែលរួចត្រូវបោះចោលក្នុងធុងសំរាមឲ្យបានត្រឹមត្រូវជៀសវាងកុំទៅជួបមនុស្សមានជំងឺបើអ្នកសង្ស័យថាខ្លួនឯងមិនស្រួលខ្លួនមានអាការៈក្ដៅខ្លួនផ្ដាសាយក្អកកណ្ដាស់សូមពាក់ម៉ាស់ម៉ាស់ដែលមានដាក់លក់នៅតាមឱសថស្ថានផលិតឡើងក្នុងបំណងឲ្យអ្នកជំងឺពាក់ដើម្បីបញ្ជៀសការបញ្ចេញមេរោគទៅក្នុងខ្យល់សម្រាប់ចម្លងទៅអ្នកដទៃនឹងមានប្រសិទ្ធភាពក្នុងរយៈពេលកំណត់មួយដែលត្រូវបដូរផ្លាស់ជាញឹកញយម៉ាស់ប្រភេទនេះគ្មានប្រសិទ្ធភាពការពារទប់ទល់នឹងមេរោគកូវីដ-19ទេហើយម៉ាស់ដែលមានសម្ពាធខ្យល់គ្របមាត់និងច្រមុះអាចការពារលំអងធូលីល្អជាងម៉ាស់ដែលធ្វើពីកប្បាសពណ៌ខៀវមែនតែក៏មិនអាចការពារវីរុសកូវីដ-19បានដែរ